បាទជម្រាបសួរតំណែងសាជាថ្មីម្ដងបាទភ្លៀងខ្យល់ព្យុះមកយប់ហើយថ្ងៃឯនៅតែអត់មានថ្ងៃឯបាទគឺភ្លៀងជាប់ហ្មងហើយនេះទៅតរាំងបន្តិចខ្ញុំដើរប្រចាំងបងប្អូនទស្សនាកំសាន្តទាំងអស់គ្នាបាទណាមើលស្រស់បំប្រងតែម្ដងបាទកាន់តែចែកម្លែកខ្លះខ្លះអាទេសភាពនៅពេលភ្លៀងធ្លាក់បាទហើយនៅពេលភ្លៀងធ្លាក់ហើយវាយ៉ាងម៉េចខ្លះបាទមើលជុំវិញទាំងអស់បាទទស្សនាកំសាន្តទាំងអស់គ្នាបាទហើយលោថាអត់អន់សពុនចិត្តអីថាខ្ញុំមិនចែកឲ្យមើលបាទនៅនឹងចែកទាំងអស់គ្នាបាទមើលទាំងអស់គ្នាស្នៅនេះធំបាទមុំកាច់កាច់ត្រួយយកទៅជាលក់ទៅគ្រឿងហ្នឹងមើលទៅបាទនេះអីសើត្រូវទៅគ្រឿងទាំងអស់នេះមើលសម្រស់ដើមជែកបាទមើលប៉ុន្តែអត់មានថ្ងៃទេណាបាទមានបៃតងទេបាទពួកបៃតងទាំងអស់ហើយណាស់ប៉ុន្តែធាតអាកាសវាអត់ត្រជាក់ឯនៅក្តៅហ្មងក្តៅអត់ដែលបាទព្រោះវាអត់ក្តៅខ្លាំងណាបាទមើលសម្រស់ធម្មជាតិតិចមើលបាទណាស់ស្អាតដែរមិនថាអញ្ចឹងណាតិចហ្នឹងមកទៀតហើយហើយចំណែកទឹកជ្រោះអូយ៉ាដាខ្ញុំនោះពេញពេញជ្រោះបាទទឹកភ្លៀងហ៎ហើយវាដូចមានអូលងពេញទៅទាញទៅយោខ្ញុំឡើងកោងអស់បាទពេញមកបាទទឹកជ្រោះនេះវាហូរពីដើមវាអត់ច្រើនអញ្ចឹងទេបាទដោយសារភ្លៀងវាច្រើនហ្នឹងណាហើយវាជាប្រក្រតីវាហូររ៉ក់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 អញ្ចឹងបាទប៉ុន្តែទឹកវាមិនដែរអស់ហើយអូមិនស្ັດស្អីទេនោះគឺភ្លៀងចេះវាស្ັດដុះនោះស្ັດប៉ុណ្ណាណីណាពួកពុនខ្ញុំគេថាពិតសិតប៉ុនប៉ុនក្បាលមនុស្សក៏ខ្ញុំដើរនេះតិចអូអានេះបាក់ខាងទីបាទបាំងឆាត់ផងអីផងទៅមិនរួចនឹងលឿងឆ្អៅបាទជីយាមថតបើតាមស្រួលធ្លាក់ទៅលុកទុកទៅលុកទុកទៅជ្រុះបាត់ឡើងអាយ៉ាអាយយជាប់ជាប់ណាបងប្អូនណាស្គាល់សត្វហ្នឹងឯងសត្វស្អីទេនេះនេះឡើងលឿងឆ្អៅបាទជាសេះសត្វវាដុះច្រើនណាស់បាទច្រើនណាស់សសនេះហីតែភ្លៀងហើយដុះនោះវានោះទៀតនោះបាទសត្វនោះនេះឡើងខ្ញុំសុកចិត្តតែទឹកចុះបើយកឆាត់ទៅអត់កើតទេចូលព្រៃព្រៃមើលតិចព្រោះប្រយ័ត្នល្អលូទឹកជ្រោះដល់កយកទៅឯណាទឹកបាក់តិចណាវាជាហិតជាហងនោះសត្វដល់តាមណាទេស្រួលល្អលព្រោះល្អលផងភ្លៀងបាទស
ិតវាដុះតាមដើមឈើអីច្រើនណាណាសិតណាបាទចាត់អីគេទេនេះខ្ញុំអត់ស្គាល់បាទអូយមើលទឹកហូរមកណាច្រោះដីអស់ហើយមកហូរមកដើមឈើយើងមើលមិនខ្មិចបាទហើយមិនមែនសិតដែរដុះច្រើនណាកញ្ចុំកញ្ចុំមិនតិចទេនៅព្រៃអញ្ចឹងណាណែអាណាងើបបាទណែដុះអាណាងើបមកឃើញវាមកកញ្ចុំមកកញ្ចុំធំធំណាបាទខ្ញុំមិនដឹងជាសត្វស្អីអត់ប្រយ័ត្នតិចណាណែទឹកហូរមកពីនេះហូរមកអាហ្នឹងភ្លៀងតែមួយយប់ផងបាទដុះជីវសេះវាដុះតាមដើមឈើនេះដែរបាទអូដើរទៅរកផ្លូវដើរសិនដល់ណែដឹងមកគេហ៊ានតែអត់ដឹងណែឆាត់ខ្ញុំយកចោលនេះចងាងាងទឹកស្រក់មកបាំងឆាត់វិញសិនចឹងចេញពីក្នុងព្រៃណាផ្សិតនោះពណ៌ខ្ញុំឃើញលឿងលឿងស្អីគេទេអូជ្រុះចុះទៅប្រោមផ្សិតដុះច្រើនតែទេសភាពទេសភាពទាំងអស់គ្នាបានសិតពូនខ្ញុំទៀតថាសិតណាពូនក្បាលមនុស្សអូពូនក្បាលចៅកៃសូវាដុះមកឡងមូលខ្លាញ់នឹងសិតអីគេណាអូទឹកជ្រុះនេះដល់កអូចាក់ជ្រេះអស់ហ្នឹងខ្ញុំចុះមកតែបន្តិចទេព្រោះហ่าបបាក់ល្អិលបានធ្វើអីហ่าចៅកៃសើតាមជាប់ហ្នឹងនេះបាទចែកគ្នាមើលបាទសុខភាពនេះចោលមកបាក់ត្រើងលើងត្រើងអស់មានន័យខ្ចោលខ្លាំងបាទនេះខ្ចោលខ្លាំងទៅមកស្ងប់ភ្លៀងឯងភ្លៀងអូយភ្លៀងបាទភ្លៀងឲ្យតាមលូតលាស់ឯងស្ដែកទៀតហ่ะទៅបេះសល់មិញសោះនោះគេចាក់ស្អីនៅក្រៅបាទទេភាពស្អាតដល់ទៅណោះប៉ាម្សិលតិចហ្នឹងវាវល់រោហើយរំខានណាបាទរំខានណាដល់តាគៀនគៀននេះមើលគៀនគៀននេះនេះដុះហើយនេះដែរស្លឹកមរុំមរុំ
ខ្ញុំបដោះថ្ងៃ26ហើយធំធេតនេះក៏ដោះដែរណាថ្ងៃ26ឥឡូវនោះដោះបាទចិនហុយផ្អកហើយមិនទាន់បានទទួលទានទេចាំប្រពន្ធសុខចិត្តអត់បាយក៏ហាយទឹកមួយថ្ងៃមួយថ្ងៃអូក៏ធំធេតបាទនេះលាស់មកទៀតហើយមកកាក់នេះយកទៅជ្រលក់ផ្អកឆ្ងាញ់ផ្លឹកវាអីបាទទឹកហូររយរយប្រយប្រយណាសក់ទៅបេះសល់មិញដែរណាទឹកហូរដីរឹងវាអត់ច្រោះទេព្រោះដីខ្ញុំជីកនេះដីក្ហមរឹងនៅហ្នឹងហ្នឹងដីអត់វាមិនងាយច្រោះទេមកឃ្លោកនេះម៉ោមួយទៀតហ្នឹងអាមួយនោះសក់ទាំងបេះសាមញ្ញមិនតាន់ចេញមកបេះយកទៅឲ្យអ្នកធ្វើការអស់នៅកន្លែងធ្វើការពុនខ្ញុំនឹងបេះឲ្យគេវាទូទានមកនេះមើលអានេះទុំនៅលើនេះទៀតណាអូសត្វអីមកស្រូបលំអងច្រើនណាបាទហើយជាអាប់ដេតឲ្យមើលបាទលកបាស់លកអីល្អណាល្អមែនតើហើយទៅមើលមកទេទេហូបល្អណាសើស្លឹកឈើចោលភ្ជុះងាកមិញហ្នឹងខ្លាំងបាទសណាងជាកាត់ដើមឈើពុំមិនចឹងរីរមបាក់លើផ្ទះហ្នឹងព្រោះដើមឈើបាក់លកហេតកហេតហ្នឹងបាទផ្ទះនោះពុនខ្ញុំមកធ្វើការហើយណាទេហ្នឹងទេនេះទុំហ្នឹងអូទេច្រើនណាស់នឹងបាក់ម៉ែកទេអានេះធំធំអូយកវាទៅស្ងោរលក់មួយផ្អកមួយចាំពុនខ្ញុំមកបានទទួលទានបាយហើយចូលក្នុងផ្ទះបាត់ហើយឃើញឡានមកហើយចូលក្នុងផ្ទះបាត់ហើយឡាយទៅជួបចៅអើមើលទេសភាពដៅភ្លៀងធ្លាក់បាទអូស្លុកឈើពេញនៅលើដំបូលផ្ទះបាទខ្ញុំស្ងោផ្អកដែងមកនេះមកចានអាល្អនេះបាទចឹងប៉ុណ្្នឹងហើយបាទចែកម្លែកថ្ងៃនេះបាទលៀងផកអីផងបាទអរគុណច្រើនបាយបាយ